ម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅរសៀលថ្ងៃសុក្រទី27ខែកញ្ញាឆ្នាំ2024បានអញ្ជើញទទួលថវិកាគាំទ្រមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនពីសមាគមសម្ព័ន្ធខ្មែរចិននៅរសៀលថ្ងៃសុក្រទី27ខែកញ្ញាឆ្នាំ2024សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានអនុញ្ញាតឲ្យថ្នាក់ដឹកនាំសមាជិកសមាជិកាសមាគមសម្ព័ន្ធខ្មែរចិននៅកម្ពុជាដឹកនាំដោយលោកអ្នកឧកញ៉ាពុងខៀវសៃជួបសម្ដែងការគួរសមនិងប្រគល់ថវិកាគាំទ្រមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនត្រូវបានរាជរដ្ឋាភិបាលបង្កើតឡើងស្របតាមសំណពលរបស់ប្រជាពលរដ្ឋដើម្បីបានរួមចំណែកអភិវឌ្ឍតាមព្រំដែនជាពិសេសកសាងផ្លូវក្រវ៉ាត់ព្រំដែនបើតាមសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានឲ្យដឹងថាមកដល់ពេលនេះមានប្រជាពលរដ្ឋប្រមាណ700,000នាក់ហើយបានចូលរួមបរិច្ចាគថវិកាត្រទ្រង់ដល់មូលនិធិនេះជាមួយថវិការង្វង់ប្រមាណ21,000,000អាមេរិកសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានប្រកាសបញ្ចប់ទទួលការចូលរួមរបស់ប្រជាពលរដ្ឋនៅខែតុលាខាងមុខនេះទិញផ្ទះទទួលបានកម្ពុលរថយន្តទំនើបឡានជែតធួយ៉ាងថ្មីសន្លឹងជាច្រើនគ្រឿងភ្លាមៗនិងការបញ្ចុះតម្លៃច្រើនទៀតក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះពីបុរីមេគង្គឡែន